បាទសូមលំអរកាយគោរពជំរាបសួរបងប្អូនយុវតាពុកម៉ែមីមីទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទអញ្ចឹងសម្រាប់ថ្ងៃទី13ខែធ្នូឆ្នាំ2025នេះបាទសម្រាប់តម្រុយឆ្នោតយួនចាស់បាទដែលយើងតែងតែនិយមលេងទាំងអស់គ្នាសម្រាប់ម៉ោង4កន្លះនិងម៉ោង6កន្លះនឹងតែម្ដងគឺយើងក៏មាននៅតម្រុយលេខល្អៗដើម្បីធ្វើការចែកជូនទៅកាន់អ្នកទាំងអស់គ្នាសម្រាប់កំសាន្តហើយសម្រាប់បងប្អូនពុកម៉ែមីមីដែលចង់បានលេខល្អៗយកទៅធ្វើការផ្សងសំណាងក៏កុំភ្លេចធ្វើការត្រៀមប៊ិចត្រៀមក្រដាសម្នាក់មួយសន្លឹកដែរដើម្បីធ្វើការកត់ចំណាំអញ្ចឹងមុននឹងយើងចូលទៅកាន់តម្រុយបងប្អូនក៏កុំភ្លេចជួយចុច follow page ចុច like ចុច share ហើយចុច subscribe ដាក់សញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំបាទក្នុងការរាវរកបាទស្រាវជ្រាវរកតម្រុយលេខល្អៗយកមកធ្វើការចែកជូនទៅកាន់បងប្អូនជាពិសេសដើម្បីបងប្អូនទទួលបាននូវលាភសំណាងផងដែរអញ្ចឹងយើងចូលទៅកាន់តម្រុយតែម្ដងទៅបាទសម្រាប់ថ្ងៃទី13នេះបាទអញ្ចឹងសម្រាប់ម៉ោង4កន្លះឆ្នោតយួនចាស់ថ្ងៃទី13ខែ12នេះយើងក៏នៅតែបន្តមានលេខពិសេសបាទលេខបងប្អូនគឺលេខចំតែម្ដងបងប្អូនដែលចង់បានអាចធ្វើការ chat ចូលប្រអប់សារទាំងអស់គ្នាហើយសូមបញ្ជាក់គឺលេខខ្ញុំផ្ដោះជូននោះគឺលេខតូច2គ្រាប់បាទគឺយើងយកទៅចាក់ត្រង់បាទលេងទាំង4ប៉ុស្តិ៍ A B C D បាទបើបងប្អូនលេងតែមួយប៉ុស្តិ៍ទេគឺខ្ញុំអត់មានចែកជូនទេតែតម្រូវបងប្អូនលេងទាំង4ប៉ុស្តិ៍តែម្ដងដោយសារតែលេខយើងត្រង់បាទអត់មានឲ្យបងប្អូនគុណត្រឡប់អីទេបាទគឺយើងលេងត្រង់បាទហើយបើទោះតែចេញចំ100%ទើបខ្ញុំយកសេវាពីបងប្អូនបើចេញត្រឡប់គឺមិនយកសេវាឡើយបាទទោះតែចេញចេញចំ100%បាទសម្រាប់ម៉ោង6កន្លះវិញសម្រាប់ថ្ងៃទី13ខែ12ចំពោះខ្ទង់អូយើងអូខ្ទង់7និងខ្ទង់9ហើយសម្រាប់លេខបុកយើងបុក76 79និង95បាទធ្វើការបុក A B C D អញ្ចឹងបងប្អូនពុកម៉ែមីងខ្ញុំបាទក៏មានតែប៉ុណ្ណឹងសម្រាប់បងប្អូនដែលចង់បានលេខល្អកុំភ្លេចធ្វើការ chat ជួបពេកជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។